ចាប់ដើមដាក់ហើយ បាទបងប្អូនចាប់ដើមដាក់ហើយនេះបាទវ៉ាវអូនឡុងហាន់សាច់ជ្រូកធ្វើម្ហូបឲ្យគេដែរនេះ ធ្វើឆានងឆានង អាឆានង បាទឆានង អូបាទពុកម៉ែបងប្អូនកូនប្រុសច្បងពុកក្រិនណាកំពុងតែហាន់សាច់ជ្រូកធ្វើឆារនងបាទហើយនោះកូនស្រីបាទពុកម៉ែបងប្អូនកំពុងតែលាងចានលាងឆ្នាំងដោះច្រាសបាទបាទពុកម៉ែបងប្អូនពីអ្នកបងប្អូននេះលាងចានលាងឆ្នាំងបាទហើយបងប្រុសច្បងនេះកំពុងតែហាន់សាច់ហើយប៉ាប៉ាតាណា ប៉ាប៉ានៅចិត្តនៅនងណោះ អូ ចិត្ត ហើយអូនអ្នកហាន់សាច់ទៅ បាទ បាទពុកម៉ែបងប្អូន បាទនេះគេឆែទៅដាក់ ជួយគ្នាម្នាក់ម្ដាយជើងវ៉ាវកាយចិត្តសាច់ ចេះចេះតាមប៉ាប៉ា អូប៉ាបរៀនណា បាទ បាទនេះអូនបញ្ញាបាទ ចិត្តណាស់ខ្លាញ់អាចញ៉ាំទៅមិនខ្លាញ់ដែរញ៉ាំយកមកចានទៅមកជួយលៀង ជួយប៉ាប៉ាគេបានច្រើនណាស់បាទពុកម៉ែបងប្អូនហើយថ្ងៃនេះអត់ទៅរៀនទេអត់ឡង ខ្ញុំទៅរៀនពេលថ្ងៃ អូទៅរៀនពេលថ្ងៃ បាទ ហើយពេលនេះជួយធ្វើម្ហូបប៉ាប៉ា បាទពេលព្រឹកជួយ អាតំណងមែនតើមកបងប្អូនអូនបញ្ញាកូនស្រីលៀងចានបាទហ្វាយបាទបាទបងម៉ែបងប្អូនហើយវីដេអូមុនមុនថតស្វាយផ្អែមនេះសិតតែស្វាយផ្អែមបាទទស្សភាពផ្ទះពុក្រិនស្អាតណាស់អូមានក្រូចឆ្មាទៀតនេះបាទក្រូចឆ្មាក្រូចឆ្មាសានេះក្តឹបច្រើនមែនទេមកបងប្អូនសិតតែក្តឹបនេះសិតតែក្តឹបបាទបាទ ស្វាយផ្អែមនេះហាបើថាសុំញ៉ាំណាឆ្ងាញ់ស្វាយផ្អែមនិយាយរួមឲ្យយើងទៅវាឆ្ងាញ់ កែនិយាយណាកូនបើបាទឥឡូវទៅរួមមើលក្រិនតិចបាទបងប្អូនបាទពូមិញឃើញអូនឡុងគង់តែចាំតែជ្រុកព្រោះអញគង់ធ្វើអីហ្នឹង ចាក់អានង ចិត្តអានងអូអានងបេះមិនសមអីហ្នឹងហី ហ្នឹងហើយ បាទពុកម៉ែបងប្អូនអានងអានងបេះមិនសមអីនេះក្រិនកំពុងតែចាត់ហើយថ្ងៃនេះធ្វើអីគេដែរបង ឆាអានងមួយសាច់ជ្រូកបីជាន់ហើយដាក់ទាមកក្របមកហើយ រួចមកពេល ពេល បាទ ទីមួយធម្មជាតិទីពីរយើងវាហូបធ្វើខ្លួនឯងចឹងវាស្និទ្ធហូប អើបាទពុកម៉ែបងប្អូនរនងស្នាដៃពុកក្រិនដាំខ្លួនឯងឥឡូវបានសមិទ្ធផលហើយបានហូបហើយបានហូបបានដងឥឡូវរងងាប់បាត់ហើយ នឹងមិនអីមិនសារពីរនេះនឹងចាក់ទឹកទៅដូចនេះវាស្រស់ចឹងប៉ុន្តែថ្ងៃឡើងស្វិតញោមានទេតែបើបានរស់អាពីរគុំហ្នឹងទៅវាក៏បានរួច រួចមកពេលពេល ពេលពេល ហើយមិញឃើញកូនប្រុសវ៉ែងចិត្តសាច់ឡើងតំណងហាន់សាច់ឡើងតំណងមកហើយកូនស្រីជួយលាងចានលាងឆ្នាំងទៀត អត់ធ្វើអ្នកណាធ្វើអញ្ចឹងក៏ធ្វើតែជួយគ្នាម្ដាយជើងបើអត់ជួយទេក៏បានហូប បាទ ព្រោះព្រឹកមិញទៅបេះម្ទេស ខ្ចីល្អណាបង ខ្ចី វ៉ាវបាទពុកម៉ែបងប្អូននេះនងខ្ចីល្អមែន អូអានេះបើយើងស្រស់លក់ហើយយើងចុចជាមួយទឹកគ្រឿង បាទបាទ ហើយអត់ទឹកជ្រលក់ជូរខ្លួនម៉ែអីអូលេខមួយ ឆ្ងាញ់អស់តោះហ្មងហើយវាយដាក់ចំណីមន់រួចអ่ะ ដាក់រួចហើយមិញតាំងតែមើលដល់អស់ទឹកអស់អីនោះ ចាប់ដើមដាក់ហើយ បាទបងប្អូនចាប់ផ្ដើមដាក់ហើយ អេថយភ្លើងកូន ឆារនងបាទពុកម៉ែបងប្អូន ឲ្យក្រោយក្រោយ ដើមដាក់គ្រឿងហើយ ទៀតត្រូវដៃ កូនពៅបុក្រិនហើយនឹងកូនស្រីច្បងបាទ ទៅមកដាក់បីជេជាមួយនឹងស្ករទឹកត្រី មកមកមក ថ្ងៃនេះដឹងខិតបត់ហើយថ្ងៃនេះហើយ ដឹងតែ ឆានងដងស្អឺសំបាញ់តែតែពីរ ថ្ងៃនេះរនងម៉ាបុក្រិនថ្ងៃនេះរនងម៉ាក្រិន បី រនង3បាទបងប្អូននេះឆា សំបាញ់ ហើយ ពីរឥឡូវ3ម្ដង បាទ នេះរនងមកពុកម៉ែបងប្អូនសាច់ហើយនេះជាមួយនឹងអាហារបំពន់សុខភាពសញ្ញាកូចឆ្មានិងតៃ GT សញ្ញាកូចឆ្មាបាទ ដាក់មុនបាទ តែជួយសម្រួលដល់បញ្ហាកាពះពោះវៀនតែ GT ជួយសម្រួលដល់លើសជាតិអាស៊ីត បាទ ជួយស្លាក់ដៃជើងមកពុកម៉ែបងប្អូន បាទ ជាមួយនឹងអាហារបំពន់សុខភាពសញ្ញាកូចឆ្មាតែ GT ដាក់សាច់ចូលហើយបាទពុកម៉ែបងប្អូនដាក់សាច់ចូលហើយបាទពុកម៉ែបងប្អូនមេចុងភៅ បើមកស្ទុះទៀតយើងដាក់ទៅដាក់អីគេដាក់បន្លែចូលបន្លែមកពី ហើយសាតាហេវពេកអត់បានលីងសាច់ដាក់សាច់ចូលមកដល់ហើយវាថ្ងៃហើយអញ្ចឹងយើងធ្វើវារៀងឲ្យត្រុតត្រុត តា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 ចាដល់ឈួយមុនឡើយនោះ អត់សេះសនោះបង ដល់មកទៅផ្ទះហើយ តែតែហើយបង ជាងឡើងហើយបាទ យ៉ាងងាយមកទៀតហើយងាយអូចឹងគេមិនអាចចឹងអូហើយចាំមានអីដាក់ព្រំអត់អូចឹងកាបាទ អីឡាទៅនិយាយនិយាយគឺគឺគឺអញទៅចោះគឺថាទៅតែយើងនិយាយញាក់មើលបញ្ញាកាយយកកាយយកអានេះស្រួលបួន ទុកនេះ នេះមកនេះមក ទឹកទឹកប៉ានេះដាក់ទឹកមកហើយណែណែណែដាក់មកទាមកគ្រាប់ឲ្យវា អាពងទាពងទា ហាពងទាមកក្រមបង ពងទា នេះដាក់មកគ្រាប់អូឥឡូវតែមើលពុំមន់អីមើលកូន អូពងទា អាឡើងទៅយកពងមាន់ ពុំមន់នោះសិបងឲ្យដាក់មកគ្រាប់ទៀតស្ទើ ពងទាពងទា អូបាទ អាពងទាពង បាទ ទា អូប្រុសទៅយកពងមាន់ណាពុកម៉ែបងប្អូនពងទៅយកពងមាន់នៅត្រង់យ៉ាយកពងមាន់អត់អូហើយនឹងសបុកមានមកក្រ មានបាន5គ្រាប់ទាំងហ្នឹង បាទពុកម៉ែបងប្អូនណានេះយកពងមាន់យកទៅអឺទៅមហូបហើយបាទពុកម៉ែបងប្អូន ដល់ហើយ វ៉ាវបាទពុកម៉ែបងប្អូននេះវ៉ាវឈ្ងុយមែនតើបាទពុកម៉ែបងប្អូន អើឆាឆាដងក្រៅណាគឺថាបើឈ្ងុយណា នេះបាទចាក់ទៅនងចូលហើយ អានងអានងមកសំមិញណាកាត់តាំងខ្ញុំឡើងកាត់ញញជញញញ ត្រឡប់អាឡងនេះមកបាននេះ បាសតែ1ម៉ោងទៀតឆ្អិនបរហើយ នេះដល់1ម៉ោងណាកូន ណាទី តែត្រឡប់អានេះហើយយើងតើរៀងចានឡានចានរៀងរួចអត់ទៅ លៀងហើយ លោកបាយដាក់បាយរៀបកន្លែងទុកញ៉ាំហើយ វ៉ាវបាទនងមែនតើបាទបងប្អូន ហើយនេះធ្វើខុសក្បួនតិចដោយសារតែទីមួយហេវដោយសារព្រលឹមឡើងអត់បានបាននេះអីដែរអញ្ចឹងអត់បាននេះព្រោះដល់ពីមួយមកក៏ភ្លេចរឿងលីងសាច់លីងអីឲ្យគេចាំឲ្យមាត់សាច់មកឲ្យទាំងដុលអញ្ចឹងរៀងខុសសាច់ទេប៉ុន្តែមិនថ្វីតែកាលណាឆ្អិនហើយមកសន្ទុះក្រោយមកគឺម៉ាត់លែវ ចាឆ្អិនណាបង អានេះ ឆ្អិនណាវ៉ាវ ដៅក្តៅហើយហើយ បាទពុកម៉ែបងប្អូន ណាមតាន់បាយអីបាយជាមួយខ្ញុំឆាអាណូនៅខាងកណ្ដែងក្រោយផ្ទះអញ្ចឹងវាជាទី1បន្លែធម្មជាតិបាទហើយទី2បាទពងទាពងមាន់អីខ្លះទៅជិបចប់ជិបចប់ មកមក ហ្នឹងហើយរួចដល់ពេលចឹងក៏មកថាខ្ញុំបានរបស់ឆ្ងាញ់អត់ហៅអញ្ចឹង បាទបាទ បើមានសាច់មានអីញ៉ាអាណូមានអីជិបចប់អីដែរហើយអាណូនោះបើមិនងាប់វិញស្មាទោហូបដល់ខែភាសាព្រោះខាងនេះផងនោះផងវាច្រើនកន្លែងនៅចកាដូងហើយមកហើយតែនត្រែនមកកូនកូនមកបងប្អូនលោកឪពុកអ្នកម្ដាយបងប្រុសបងស្រីទាំងអស់គ្នាមកបាយជាមួយខ្ញុំអីញឆានោះពងទាសាច់ជ្រូកហើយខ្ញុំមុននឹងបាយដឹងមិនអីខ្ញុំត្រូវដាក់នេះពីរគ្រាប់សិនបាទជាមួយនឹងផលិតផលអាហារអំពសុខភាពញ៉ាំក្រូចឆ្មាហើយនេះបាទគឺតែ GT បាទជាផលិតផលក្នុងស្រុកដែលកូនខ្មែរអ្នកផលិតដោយផ្ទាល់ដៃបាទហ្នឹងហើយហើយនិយាយឯកទេសខុសគ្នាអានេះឲ្យវាជួយផ្នែកទៅខាងជួយសម្រួលដល់កាពះពោះវៀនឈឺយូររលាកដំបៅរ៉ាំរ៉ៃភើជួយចុកចិត្តអល់ហ្នឹងគឺថាលេខ1 the best លើ the best បាទហើយបាទនេះវិញវាជួយផ្នែកខាងស្លាកឡើងជាតិខ្លាញ់ហើយខ្លាញ់រុំសរសៃឈាមខ្លាញ់រុំបេះដូងខ្លាញ់រុំបាទនៅក្នុងសួតថ្លើមប្រមាត់នៅក្នុងរាងកាយរបស់យើងហើយនឹងជាពិសេសទៅទៀតបាទជាតិអាស៊ីតជួយសម្រួលបានអញ្ចឹងណាបាទកុំភ្លេចជាមួយនឹងតែ GT ដែលបាទជាផលិតផលក្នុងស្រុកយើងបាទហ្នឹងបាទបន្ទាប់ពីខ្ញុំហូបហើយមកមកបាយជុំនេះ កូនយកដាក់ដល់ព្រាដាក់នៅមួយកូនយកដល់ព្រាមក បាទពុកម៉ែបងប្អូនមកមក លេខដឹង សា ហ្មង បាយជាមួយនឹងពូក្រិនបាទឆារនងបាទពុកម៉ែបងប្អូនវ៉ាវតំណងមែនតែនបាទអរគុណសម្រាប់ចូលតាមដានទស្សនាវីដេអូពូក្រិនទាំងអស់គ្នាបាទបាយបាយ។